បងប្អូនអរគ្នាសូមស្ដាប់ប្រយោគពីរនេះទីមួយគេថាគ្រឿងស្រវឹងបានឆក់យកជីវិតមនុស្សជុំវិញពិភពលោកប្រហែល 2.6 លាននាក់ជារៀងរាល់ឆ្នាំទីពីរវិញគេថាការប្រើប្រាស់គ្រឿងស្រវឹងនឹងឆក់យកជីវិតអ្នកនិងក្រុមគ្រួសារអ្នកក្នុងពេលមួយប្រព្រឹត្តភ្នែករវាងឃ្លាទាំងពីរនេះតើបងប្អូនទាំងអស់គ្នាគិតថាមួយណាគឺជាឃ្លាបញ្យោលបែបផ្ដល់ព័ត៌មានហើយមួយណាជាឃ្លាបែបបញ្ចុះបញ្ចូលដែរការនិយាយជាសាធារណៈឬក៏ការថ្លែងសន្ទរកថាគឺជាជំនាញមួយដែលត្រូវបានគេប្រើប្រាស់ស្ទើរតែគ្រប់វិស័យនិងនៅគ្រប់ទីកន្លែងពីសាលារៀនទៅកាន់កន្លែងធ្វើការពីការធ្វើជំនួញផ្សេងៗជាមួយនឹងវិស័យនយោបាយនិយាយដើម្បីផ្ដល់ព័ត៌មានដែលគេហៅថា informative ការនិយាយដើម្បីបញ្ចុះបញ្ចូលដែលគេហៅថា persuasive ការនិយាយដើម្បីកម្សាន្តឬក៏ការនិយាយនៅតាមកម្មវិធីពិសេសផ្សេងៗជាដើមបើសិនជាជំនាញនៅក្នុងការនិយាយជាសាធារណៈរបស់យើងល្អនោះគឺវាអនុញ្ញាតឲ្យយើងមានសមត្ថភាពនៅក្នុងការជំរុញនៅក្នុងការជាអត្តពលទៅលើអ្នកដទៃជាពិសេសគឺទស្សនិកជនឬក៏អ្នកស្ដាប់របស់យើងបើយោងទៅតាមស្ថិតិដែលខ្ញុំបានដកស្រង់ចេញមកពី Wikipedia នោះគឺនិស្សិតប្រហែលជា 64% គឺពួកគាត់មានភាពភ័យខ្លាចនៅក្នុងការនិយាយជាសាធារណៈឬក៏ភាសាអង់គ្លេសគេហៅថា glossophobia ហើយភាគច្រើនភាពភ័យខ្លាចនៅក្នុងការនិយាយជាសាធារណៈហ្នឹងគឺអាចបង្កឡើងមកពីការដែលយើងរៀបចំអត់បានល្អិតល្អន់ការដែលយើងអត់បានអនុវត្តច្រើនដងច្រើនសារឬក៏ពេលខ្លះយើងមិនបានធ្វើការសិក្សាស្រាវជ្រាវឲ្យបានគ្រប់គ្រាន់ដូច្នេះហើយគឺយើងមានភាពភ័យខ្លាចថាព័ត៌មានដែលយើងនឹងត្រូវប្រាប់អ្នកដទៃនោះគឺវាមានភាពខ្វះខាតវាមានកំហុសវាមិនត្រឹមត្រូវជាដើមកត្តាមួយទៀតដែលធ្វើឲ្យយើងទាំងអស់គ្នាមានភាពភ័យខ្លាចនៅក្នុងការនិយាយជាសាធារណៈហ្នឹងគឺយើងខ្លាចថានិយាយទៅគឺគ្មាននរណាគេយកចិត្តទុកដាក់ឬក៏អាចនឹងនិយាយទៅគេយកចិត្តទុកដាក់គេមកយើងច្រើនពេកយើងខ្លាចថាការនិយាយរបស់យើងនឹងត្រូវបានគេចងចាំយើងខ្លាចថាយើងនិយាយខុសឬក៏ភ្លេចភ្លាំងជាដើមអញ្ចឹងថ្ងៃនេះខ្ញុំនឹងយកអ្វីដែលខ្ញុំរៀនសូត្របានពីថ្នាក់ public speaking របស់ខ្ញុំជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួនដែលខ្ញុំមានហើយនឹងឯកសារដែលខ្ញុំដកស្រង់ចេញមកពីសៀវភៅសិល្បៈនៃការនិយាយជាសាធារណៈដោយសាស្ត្រាចារ្យលោក Stephen Lucas មកប្រាប់អ្នកទាំងអស់គ្នាខ្ញុំនឹងធ្វើការបែងចែកវីដេអូនេះទៅកាន់3ដំណាក់កាលទី1គឺដំណាក់កាលមុនឡើងថ្លែងសន្ទរកថាទី2គឺកំឡុងពេលដែលយើងឡើងនិយាយជាសាធារណៈហ្នឹងហើយនឹងទី3នៅពេលដែលយើងបញ្ចប់ការនិយាយជាសាធារណៈហ្នឹងអញ្ចឹងចាប់ផ្ដើមដំបូងគឺដំណាក់កាលមុនថ្លែងសន្ទរកថាឬក៏ដំណាក់កាលនៃការរៀបចំអញ្ចឹងនេះគឺជាដំណាក់កាលមួយដែលសំខាន់ខ្លាំងមែនទែនប្រសិនបើការរៀបចំរបស់បងប្អូនទាំងអស់គ្នាអត់បានរៀបរយនោះភាពភ័យខ្លាចរបស់យើងឬក៏ភាគរយនៃយើងបង្កើតកំហុសកំឡុងពេលដែលយើងនិយាយជាសាធារណៈហ្នឹងក៏វាច្រើនដែរដូចនេះហើយចូលមកចំណុចទី1បញ្យើងដំបូងនោះគឺគោលដៅមានន័យថាបងប្អូនទាំងអស់គ្នាត្រូវមើលទៅលើប្រធានបទរបស់ខ្លួនឯងហើយគិតមើលពីគោលដៅរបស់ប្រធានបទហ្នឹងទៅលើទស្សនិកជនរបស់ខ្លួនឬក៏គិតពីគោលដៅហើយចាំយើងបង្កើតប្រធានបទរបស់យើងក៏បានដែរជាទូទៅគេបែងចែកគោលដៅនៅក្នុងការនិយាយជាសាធារណៈឬក៏ការថ្លែងសន្ទរកថានឹងជា4ធំទី1គឺការនិយាយដើម្បីបញ្យោលផ្ដល់ព័ត៌មានទី2គឺការនិយាយបែបបញ្ចុះបញ្ចូលទី3គឺការនិយាយបែបកម្សាន្តនិងទី4គឺការនិយាយនៅកម្មវិធីផ្សេងៗការនិយាយទី1គឺការនិយាយបែបផ្ដល់ព័ត៌មានឬក៏ការនិយាយបែបបញ្យលនឹងមានន័យថាប្រធានបទរបស់យើងគឺមានគោលដៅនៅក្នុងការផ្ដល់ចំណេះដឹងនៅក្នុងការផ្ដល់ព័ត៌មានណែនាំពីការស្រាវជ្រាវណាមួយណែនាំពីរឿងណាមួយស្ថិតិណាមួយទៅកាន់ទស្សនិកជនរបស់យើងក៏ប៉ុន្តែការសម្រេចចិត្តការវិតម្លៃរបស់ទស្សនិកជនរបស់យើងនោះគឺស្ថិតនៅលើការគិតរបស់ពួកគាត់ស្ថិតនៅលើវិចារណញ្ញាណរបស់ពួកគាត់បន្ទាប់ពីស្ដាប់យើងហើយយើងអត់អាចនៅក្នុងការបញ្ចេញគំនិតខ្លួនឯងនៅក្នុងការនិយាយឲ្យលំអៀងដើម្បីទស្សនិកជនជឿលើយើងជ្រើសរើសចំណុចណាមួយដែលយើងចង់ឲ្យគេជ្រើសរើសឡើយទី2នោះគឺការនិយាយបែបបញ្ចុះបញ្ចូលដែលគេហៅថា persuasive នេះគឺជាការនិយាយបែបណាឲ្យទស្សនិកជនជឿទៅលើគំនិតណាមួយដូចយើងដែរឬក៏ឲ្យពួកគេធ្វើសកម្មភាពណាមួយអញ្ចឹងកំឡុងពេលដែលយើងកំពុងតែរៀបចំប្រធានបទរបស់យើងនឹងគឺយើងត្រូវដឹងពីគោលដៅរបស់ខ្លួនឯងដោយយើងមើលទៅលើទស្សនិកជនថាពួកគាត់គឺជានរណាគេពួកគាត់មានមុខងារអ្វីពួកគាត់ចង់បានអ្វីឬក៏ចង់ស្ដាប់អ្វីហើយយើងចង់បានអ្វីពីពួកគាត់បងប្អូនទាំងអស់គ្នាប្រកាសជាធ្លាប់រៀនអក្សរសាស្ត្រខ្មែរមុខវិជ្ជាតែងសេចក្តីនៅពេលដែលយើងត្រូវមើលប្រធានបទរបស់យើងរួចហើយយើងត្រូវសរសេរវាឲ្យបានរៀបរយតាំងពីសេចក្តីផ្ដើមរហូតដល់តួសេចក្តីហើយនិងសេចក្តីបញ្ចប់អញ្ចឹងនៅក្នុងសេចក្តីផ្ដើមហ្នឹងគឺយើងមានតាំងពីលំនាំបញ្ហាចំណូលបញ្ហាចំណត់បញ្ហាយើងភ្ជាប់សេចក្តីផ្ដើមជាមួយនឹងតួសេចក្តីតាមលំដាប់លំដោយដើម្បីឲ្យវាងាយយល់នៅក្នុងការអានបើសិនជាប្រធានបទបងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងការប្រៀបធៀបយើងត្រូវដឹងថាខ្លួនឯងគួរតែបញ្យល់ពាក្យអ្វីជាមុនសិនបន្ទាប់មកទៀតយើងត្រូវប្រៀបធៀបអ្វីជាមួយនឹងអ្វីបើសិនជាប្រធានបទយើងតាក់ទងទៅនឹងគុណវិបត្តិឬក៏គុណសម្បត្តិនៃអ្វីមួយហ្នឹងយើងត្រូវចាប់ផ្ដើមពីលំនាំបញ្ហាមានន័យថាហេតុអ្វីនេះគឺជាបញ្ហាហេតុអ្វីបានជាយើងត្រូវគិតយើងត្រូវដឹងពីរឿងរ៉ាវមួយនេះបន្ទាប់មកទៀតយើងត្រូវមានចំណុចបញ្ហាដែលគេហៅថាសំណួរមានន័យថាយើងអាចឧទាហរណ៍ថាបើសិនជាប្រធានបទយើងតាក់ទងទៅនឹងគុណវិបត្តិនៃបារីអញ្ចឹងយើងគប្បីត្រូវសង្កត់ឲ្យធ្ងន់ទៅលើចំណុចបញ្ហាហ្នឹងយើងអាចចោទជាសំណួរដូចជាតើបារីអាចផ្ដល់ផលប៉ះពាល់ដល់សុខភាពដូចម្តេចខ្លះឬក៏តើបារីអាចផ្ដល់ផលប៉ះពាល់ដល់ជីវិតមនុស្សដូចម្តេចខ្លះយ៉ាងណាឲ្យសំណួរឬក៏ការចោទសួររបស់យើងធ្វើឲ្យទស្សនិកជនចង់ដឹងដូចជាយើងដែរធ្វើឲ្យពួកគេគិតថានេះក៏ជាបញ្ហាមួយដែលពួកគេត្រូវគិតគេត្រូវស្ដាប់ឬក៏យកចិត្តទុកដាក់ទៅលើដូចគ្នា
កំឡុងពេលដែលយើងរៀបចំប្រធានបទរបស់យើងដូចគ្នានឹងបងប្អូនត្រូវយល់ដឹងពីការបើកក្បាលការនិយាយជាសាធារណៈនឹងមានន័យថាតើបងប្អូនចង់ចាប់ផ្ដើមការនិយាយនឹងធ្វើយ៉ាងណាឲ្យទស្សនិកជនចាប់អារម្មណ៍មកលើយើងហើយការបើកក្បាលការនិយាយជាសាធារណៈនឹងគឺមានច្រើនប្រភេទផ្សេងៗគ្នាដែលខ្ញុំនឹងឲ្យឧទាហរណ៍ទៅកាន់បងប្អូនទាំងអស់គ្នាចំពោះការបើកក្បាលមួយចំនួនផងដែរជាទូទៅការនិយាយជាសាធារណៈគឺគេអាចចាប់ផ្ដើមដោយការលេងសើចមានន័យថាគេនិយាយពីសំណួរណាមួយឲ្យតាក់ទងទៅនឹងប្រធានបទគេធ្វើឲ្យទស្សនិកជនសើចឬក៏ធ្វើឲ្យទស្សនិកជនមានអារម្មណ៍ល្អនៅក្នុងការត្រៀមចិត្តនិងស្ដាប់ការនិយាយរបស់គេការបើកការថ្លែងសន្ទរកថាមួយចំនួនទៀតមានដូចជាការចាប់ផ្ដើមដោយលើកស្ថិតិណាមួយដោយលើកការពិតជាក់ស្ដែងណាមួយពីអ្នកស្រាវជ្រាវពីសៀវភៅឬក៏ឯកសារណាមួយមកនិយាយឧទាហរណ៍ចំពោះប្រធានបទដែលខ្ញុំឧទាហរណ៍ទៅដល់ហ្នឹងគុណវិបត្តិនៃការជក់បារីអញ្ចឹងបើសិនជាបងប្អូនចង់បើកក្បាលតាក់ទងទៅនឹងស្ថិតិឬក៏ការស្រាវជ្រាវណាមួយយើងអាចនិយាយការស្រាវជ្រាវបានរកឃើញថាបុគ្គលដែលជក់បារីមិនអាចរស់នៅលើសពីអាយុ60ឆ្នាំបានឡើយ 70% នៃបុគ្គលដែលជក់បារីគឺតែងតែកើតជំងឺមហារីកហើយក្រៅពីនេះយើងក៏អាចបើកថ្លែងសន្ទរកថាតាមរយៈការប្រាប់ពីរឿងពិតណាមួយទៅកាន់ទស្សនិកជនមានន័យថាបងប្អូនអាចទៅសម្ភាសឬក៏បងប្អូនអាចឆែកមើលតាមប្រព័ន្ធអ៊ីនធឺណិតថាតើមានបុគ្គលណាម្នាក់ដែលពួកគាត់ពិតជាទទួលរងនៅផលប៉ះពាល់នៃបារីមែនហើយបងប្អូនអាចយកការនិយាយរបស់គាត់អាចយកខ្សែជីវិតរបស់គាត់មកបើកក្បាលបន្តិចនៅពេលដែលបងប្អូនចាប់ផ្ដើមនិយាយជាសាធារណៈផងដែរមួយវិញទៀតយើងក៏អាចប្រឌិតរឿងបានផងដែរមានន័យថាយើងនាំទស្សនិកជនដើរតាមការស្រមើស្រមៃរបស់យើងអាចនិយាយរឿងខ្លាំងខ្លាយណាមួយដែលឲ្យទស្សនិកជនស្រមើស្រមៃដូចជាយើងដែរហើយត្រូវដឹងថាយើងចង់ឲ្យគេស្រមើស្រមៃដូចយើងហើយធ្វើឲ្យគេមានអារម្មណ៍ថាខឹងសម្បារឬក៏ធ្វើឲ្យគេមានអារម្មណ៍ថាឈឺចាប់បើសិនជាក្រុមគ្រួសារជិតស្និទ្ធរបស់អ្នកទាំងអស់គ្នាបានស្ដាប់តែការស្រូបស្លែងបារីរបស់អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាមានអារម្មណ៍យ៉ាងណាដែរអញ្ចឹងនេះគឺជាការផ្ដល់សេចក្តីដែលបងប្អូនទាំងអស់គ្នាអាចឲ្យទស្សនិកជនមានការស្រមើស្រមៃឬក៏ដើរតាមអ្វីដែលយើងកំពុងតែនិយាយហើយធ្វើឲ្យពួកគេមានអារម្មណ៍អ្វីមួយយ៉ាងនឹងមានការបើកក្បាលថ្លែងសន្ទរកថាមួយចំនួនទៀតដែលអ្នកទាំងអស់គ្នាអាចប្រើប្រាស់បានដូចជាការចោទជាសំណួរឡើងដែលធ្វើឲ្យទស្សនិកជនគាត់ឆ្ងល់ដែរឬក៏ការចាប់ផ្ដើមដោយនិយាយពាក្យស្លោកណាមួយឬក៏ឃ្លាណាមួយដែលធ្វើឲ្យពួកគេគិតថាមិនអាចទៅរួចជាដើមពេលនេះគឺយើងចូលមកដល់អំណាងនៅពេលដែលយើងធ្វើការថ្លែងសន្ទរកថាឬក៏និយាយជាសាធារណៈនឹងបើសិនជាប្រធានបទនឹងបងប្អូនទាំងអស់គ្នាអត់បានស្រាវជ្រាវឲ្យបានច្បាស់លាស់ទេនោះបងប្អូនប្រកាសជាអត់មានទំនុកចិត្តនៅក្នុងការនិយាយទេដើម្បីឲ្យការនិយាយជាសាធារណៈរបស់យើងមានភាពរលូនមានអំណាងត្រឹមត្រូវយើងទាំងអស់គ្នាគប្បីត្រូវធ្វើការសិក្សាស្រាវជ្រាវបន្ថែមទៅលើផុសតាងទៅលើឯកសារស្រាវជ្រាវអំណាងឬក៏វត្ថុតាងផ្សេងទៀតមកគាំទ្រចំណុចរបស់យើងឬក៏អ្វីដែលយើងកំពុងតែនិយាយអញ្ចឹងតើយើងអាចធ្វើការស្វែងរកអំណាងទាំងអស់នឹងបានយ៉ាងដូចម្ដេចទីមួយគឺឧទាហរណ៍ជាទូទៅនៅក្នុងការនិយាយពីចំណុចណាមួយគឺយើងត្រូវតែមានឧទាហរណ៍នៅក្នុងការគាំទ្រចំណុចពេញយើងឧទាហរណ៍ទាំងអស់ហ្នឹងទីមួយគឺយើងទាំងអស់គ្នាអាចបង្កើតឡើងមកដោយខ្លួនឯងមួយទៀតគឺយើងអាចទៅសម្ភាសឬក៏ស្វែងរកតាមប្រព័ន្ធអ៊ីនធឺណិតទៅលើបុគ្គលដែលគាត់មានទំនាក់ទំនងជាមួយនឹងប្រធានបទដែលយើងកំពុងនិយាយហ្នឹងមានន័យថាគាត់ធ្លាប់មានបទពិសោធន៍គាត់ធ្លាប់ឆ្លងកាត់ហើយយើងអាចយកឃ្លាដែលគាត់និយាយហ្នឹងមកនិយាយម្ដងទៀតបានយើងអាចយកគាត់មកធ្វើជាឧទាហរណ៍ហើយបើសិនជាបុគ្គលនោះគឺជាក្រុមគ្រួសាររបស់យើងឬក៏អ្នកជុំវិញខ្លួនយើងក៏អាចយករឿងរ៉ាវរបស់គាត់មកធ្វើជាឧទាហរណ៍បានផងដែរមួយវិញទៀតបងប្អូនទាំងអស់គ្នាក៏អាចយកពាក្យសម្ដីយកដំបូន្មានការសិក្សាស្រាវជ្រាវរបស់បុគ្គលដែលពួកគាត់មានចំណេះដឹងខ្លាំងទៅលើចំណុចហ្នឹងមកនិយាយបានដូចគ្នាមានន័យថាយើងអាចយកវាចេញមកពីសៀវភៅឬក៏យកវាចេញមកពីឯកសារស្រាវជ្រាវណាមួយរបស់អ្នកវិទ្យាសាស្ត្រឬក៏របស់វិជ្ជបណ្ឌិតណាម្នាក់ឬក៏របស់អ្នកវិទ្យាសាស្ត្រណាម្នាក់ដែលពួកគាត់បានសរសេរពួកគាត់បានបោះពុម្ពវានៅលើបណ្ដាញសង្គមឬនៅលើប្រព័ន្ធអ៊ីនធឺណិតផងដែរអ្វីដែលយើងទាំងអស់គ្នាគួរជៀសវាងនោះគឺការយកឯកសារខុសមកនិយាយឬក៏ការយកស្ថិតិខុសណាមួយឬក៏ឯកសារដែលមិនត្រូវបានគេ verify មានន័យថាឯកសារដែលអត់ត្រូវបានគេទទួលស្គាល់ឬក៏ពាក្យសម្ដីពីអ្នកដែលពួកគាត់មិនមែនជាអ្នកជំនាញមកនិយាយចំណុចបន្ទាប់មួយទៀតគឺជាការបិទសេចក្តីការបិទការថ្លែងសន្ទរកថាគឺវាស្រដៀងទៅនឹងការបើកដែរមានន័យថាយើងទាំងអស់គ្នាអាចធ្វើការបិទការនិយាយជាសាធារណៈរបស់យើងដោយពាក្យស្លោកណាមួយពីបុគ្គលណាម្នាក់យើងអាចធ្វើការបិទការនិយាយពេញយើងនឹងដោយចោទជាសំណួរចាក់បន្ថែមឲ្យទស្សនិកជនរបស់យើងនឹងពួកគាត់ធ្វើការជ្រើសរើសឬក៏ឲ្យពួកគាត់សម្រេចចិត្តអ្វីមួយយើងអាចធ្វើការលើកទឹកចិត្តដល់ពួកគាត់យើងអាចបញ្ចប់សេចក្តីដោយប្រាប់ពួកគាត់ពីគុណវិបត្តិនឹងម្ដងទៀតមានន័យថាយើងរំលឹកពួកគាត់ឲ្យធ្វើសកម្មភាពឬក៏ឲ្យពួកគាត់សម្រេចចិត្តទៅលើរឿងដែលយើងនិយាយនឹងណាមួយអញ្ចឹងជាទូទៅនៅពេលដែលយើងនិយាយជាសាធារណៈយើងតែងតែមាន slide show មានន័យថាយើងមានរូបភាពនៅពីក្រោយខ្នងយើងបញ្ចាំងនៅលើ slide ឬក៏យើងមានរូបភាពដែលយើងកាន់នៅដៃឬក៏យើង
យើងមានវត្ថុតាំងណាមួយដែលយើងចង់យកមកដើម្បីបង្ហាញទស្សនិកជនបន្ថែមទៅលើប្រធានបទដែលយើងកំពុងតែនិយាយអញ្ចឹងការរៀបចំរូបភាពទាំងអស់ហ្នឹងគឺធ្វើយ៉ាងណាឲ្យវាស័ក្តិសមទៅនឹងប្រធានបទរបស់យើងទីមួយគឺយើងអត់ត្រូវដាក់ពាក្យឬក៏យើងអត់ត្រូវដាក់អក្សរច្រើនពេកនៅលើឯកសារឬក៏នៅលើរូបភាពទាំងអស់ហ្នឹងបើសិនជាបងប្អូនទាំងអស់គ្នានិយាយផងហើយបងប្អូនទាំងអស់គ្នាបង្ហាញអក្សរឲ្យគេអានផងនោះទស្សនិកជនអាចនឹង distracted មានន័យថាពួកគេអាចនឹងប្រមូលអារម្មណ៍អត់បាននឹងនៅឡើយមិនដឹងថាគួរស្ដាប់អ្វីដែលយើងនិយាយឬក៏គួរអានអ្វីដែលមាននៅលើរូបភាពក្រោយក្នុងពេញយើងហ្នឹងអញ្ចឹងចំពោះខ្ញុំផ្ទាល់ខ្ញុំចូលចិត្តប្រើច្បាប់ដែលខ្ញុំតែឲ្យខ្លួនឯងដែលខ្ញុំហៅថា5x5 មានន័យថាជាទូទៅប្រធានបទណាមួយខ្ញុំមានពី3ទៅ5ចំណុច5ចំណុចហ្នឹងគឺច្រើនបំផុតតែហើយនៅក្នុងចំណុចនីមួយៗហ្នឹងគឺខ្ញុំមានចំណុចតូចៗពី3ទៅ5ចំណុចទៀតអញ្ចឹងចំណុចតូចៗទាំងអស់ហ្នឹងខ្ញុំអាចនឹងដាក់ការបញ្យល់ clear បញ្យល់ពីចំណុចតូចៗទាំងអស់ហ្នឹងមកបញ្យល់ពីប្រយោគអញ្ចឹងទៅប៉ុន្តែខ្ញុំជៀសវាងនៅក្នុងការសរសេរអត្ថបទឬក៏នៅក្នុងការសរសេរការបញ្យល់ច្រើនខ្លាំងតែម្ដងចូលមកដំណាក់កាលបន្ទាប់គឺកំឡុងពេលដែលយើងធ្វើការថ្លែងសុន្ទរកថាបើសិនជាយើងនិយាយពីភាពភ័យខ្លាចនៅពេលដែលបងប្អូនទាំងអស់គ្នាបានធ្វើការរៀបចំមុននឹងយើងឡើងឆាកហើយនឹងអនុវត្តដដែលនោះយើងនឹងមានទំនុកចិត្តនៅលើខ្លួនឯងការរៀបចំឲ្យបានល្អការរៀបចំឲ្យបានល្អនោះនឹងកាត់បន្ថយភាពភ័យខ្លាចរបស់យើងនៅក្នុងការនិយាយជាសាធារណៈនឹងរហូតដល់ 75% ឯណោះនេះបើយោងទៅតាមសៀវភៅសិល្បៈនៃការនិយាយជាសាធារណៈដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នានឹងក៏ប៉ុន្តែនៅពេលដែលយើងឡើងឆាកមែនតើប្រកបណាស់គឺយើងអត់អាចជៀសចេញយើងអាចកិច្ចផុតពីភាពភ័យខ្លាចបានឡើយនៅពេលដែលយើងឡើងទៅដល់លើឆាកនៅពេលដែលយើងមើលឃើញភ្នែកទាំងគូទាំងអស់គ្នាសម្លឹងមកលើយើងប្រកាសជាភ្លេចភ្លាំងអីដែលយើងត្រូវនិយាយយើងប្រកាសជាភ្លេចភ្លាំងថាខ្លួនឯងជាអ្នកគ្រប់គ្រងលើឆាកហ្នឹងឯងអញ្ចឹងចំណុចនេះបងប្អូនត្រូវដឹងថានៅពេលដែលយើងឡើងទៅលើឆាកមិនមែនទស្សនិកជនជាអ្នកគ្រប់គ្រងយើងទេគឺយើងមានអំណាចយើងមានសមត្ថភាពនៅក្នុងការគ្រប់គ្រងឆាកមួយហ្នឹងមានន័យថាយើងមានអំណាចនៅក្នុងការគ្រប់គ្រងទស្សនិកជនទាំងអស់បើសិនជាការនិយាយរបស់យើងបែបណាគឺពួកគេមើលមកយើងបែបនោះដូចគ្នាបើសិនជាបងប្អូនទាំងអស់គ្នារៀបចំបានរួចរាល់ហើយប៉ុន្តែនៅពេលដែលឡើងទៅលើឆាកទៅស្រាប់តែយើងគិតពីចំណុចអវិជ្ជមានគិតថាគេអាចនឹងមើលមកយើងមិនល្អគេមើលដឹងថាយើងផ្លិចឬក៏គេមើលដឹងថាយើងសាងកំហុសជាដើមនោះគេនឹងមើលដឹងមែនតើតែមានភាពជឿជាក់លើខ្លួនឯងទោះបីជាយើងធ្វើកំហុសបើសិនជាយើងអត់បង្ហាញទេក៏អត់មានអ្នកគេចាប់អារម្មណ៍ដែរចំណុចមួយទៀតគឺការរៀបចំខ្លួននៅពេលដែលយើងឡើងថ្លែងសន្ទរកថាការរៀបចំខ្លួនការស្លៀកពាក់របស់យើងគឺជាអ្វីដែលគេបានមើលឃើញមុនមានន័យថាទស្សនិកជនគឺគេមើលឃើញយើងមុននឹងគេឮយើងនិយាយទៅទៀតដូច្នេះហើយការរៀបចំខ្លួនឲ្យបានត្រឹមត្រូវរៀបរយក៏ធ្វើឲ្យបងប្អូនទាំងអស់គ្នាមានទំនុកចិត្តដូចគ្នាកំឡុងពេលដែលយើងធ្វើការថ្លែងសន្ទរកថាយើងត្រូវចេះលើកដាក់សម្លេងឲ្យបានត្រឹមត្រូវទៅលើពាក្យដែលយើងនិយាយទីមួយគឺការដកឃ្លាការនិយាយពីមួយទៅមួយបងប្អូនត្រូវអនុវត្តឲ្យបានច្រើនដល់ច្រើនសារទៅលើការដកឃ្លានឹងជួយធ្វើឲ្យបងប្អូនទាំងអស់គ្នាអត់សូវនិយាយខុសនិងជួយធ្វើឲ្យយើងមានពេលនៅក្នុងការគិតហើយកំឡុងពេលដែលយើងគិតនឹងគឺគេមើលអត់ដឹងថាយើងភ្លេចនោះឡើយចំណុចមួយទៀតនោះគឺកាយវិការនៅពេលដែលយើងឡើងទៅលើឆាកនិយាយជាសាធារណៈយើងត្រូវធ្វើយ៉ាងណាឲ្យមើលខ្លួនឯងទៅមានទំនុកចិត្តមានន័យថាយើងត្រូវបើកស្មាឲ្យបានធំយើងត្រូវឡើងទៅលើឆាកដោយអត់ព្យាយាមនៅក្នុងការមើលទៅលើមើលទៅក្រោមឬក៏មើលទៅស្ដាំមើលទៅឆ្វេងដើម្បីរកនឹកដើម្បីគិតឡើយចំពោះដៃនោះអ្វីដែលយើងអត់គួរធ្វើគឺយើងអត់គួរបង្ហាញអាការៈភ័យខ្លាចមនុស្សយើងនៅពេលដែលយើងភ័យខ្លាចគឺយើងតែងតែញាក់ជើងញាក់ដៃឬក៏បើសិនជាយើងពាក់អញ្ជៀនយើងអាសាប៉ាអញ្ជៀនខ្លួនឯងហាមដាច់ខាតនៅក្នុងការលេងអញ្ជៀននៅពេលដែលពាក់អញ្ជៀននៅក្នុងការលេងកងដៃខ្លួនឯងជាដើមគឺត្រូវដាក់ដៃឲ្យបាននឹងណបើសិនជាបងប្អូនត្រូវលើកដៃដើម្បីបង្ហាញពីអាកប្បកិរិយាបង្ហាញពីចំណុចរបស់យើងបងប្អូនអាចលើកដៃនិយាយបានក៏ប៉ុន្តែហាមដាច់ខាតនៅក្នុងការបែបធ្វើរឿងអីមួយដដែលដែលបង្ហាញថាអៀនដូចជា but yes ចូលមកកាន់ចំណុចបញ្ចប់នៅពេលដែលយើងនិយាយជាសាធារណៈរួចវិញគឺខ្ញុំអត់សូវមានអីនិយាយច្រើនទេអ្វីដែលខ្ញុំអាចប្រាប់បងប្អូនទាំងអស់គ្នាបាននោះគឺនៅពេលដែលយើងនិយាយជាសាធារណៈរួចគឺយើងគួរតែចាំ3ទៅ5វិនាទីសិនគឺយើងគួរតែឈរឲ្យបាននឹងទី1គឺនៅពេលដែលទស្សនិកជនគេអបអរសាទរនៅពេលដែលគេទះដៃឲ្យយើងត្រូវអរគុណគេទី2គឺយើងត្រូវនៅឲ្យបានស្ងៀមការពារនៅពេលដែលមានការឆ្លើយតបមកកាន់ការនិយាយរបស់យើងវិញឬក៏ការពារនៅពេលដែលគេមានសំណួរអ្វីមួយហើយមួយវិញទៀតគឺវាគ្រាន់តែបង្ហាញពីភាពនឹងណរបស់យើងបង្ហាញថាយើងបានបញ្ចប់ការនិយាយនឹងទៅដោយរលូនឬក៏យើងបានបញ្ចប់ការនិយាយនឹងទៅដោយនិយាយពីអ្វីដែលខ្លួនឯងត្រូវនិយាយអស់ហើយគឺយើងអត់គួរនៅក្នុងការដែលបងប្អូននិយាយចប់ភ្លាមរត់រះប្រមូលឯកសារប្រមូលវត្ថុតាងប្រមូលឯកសារផ្សេងទៀតបញ្ញាចុះពីលើឆាកឡើយធ្វើត្បិតតែការរៀបចំរបស់យើងមានភាពល្អិតល្អន់មែនប៉ុន្តែយើងអត់គួរនៅក្នុងការរំពឹងឲ្យអ្វីៗគ្រប់យ៉ាងប្រកបទៅដោយល្អឥតខ្ចោះឡើយបើសិនជាបងប្អូនទាំងអស់គ្នាគិតថាចង់ឲ្យការនិយាយនឹងប្រព្រឹត្ត
ប្រទិតឲ្យល្អខ្ចោះនោះបងប្អូនប្រកាសជាបង្កើតកំហុសនឹងកាន់តែច្រើនឡើងចឹងយើងត្រូវត្រៀមចិត្តឲ្យហើយថាយើងនឹងមានកំហុសយើងនឹងអាចនិយាយអ្វីមួយខុសឬក៏អាចនឹងភ្លេចចំណុចសំខាន់ណាមួយក៏ប៉ុន្តែយើងត្រូវធ្វើយ៉ាងណាកុំឲ្យមើលទៅយើងមានភាពភ័យខ្លាចឬក៏យើងរត់នឹកយើងអង្គុយនឹកពីចំណុចទាំងអស់ហ្នឹងមកវិញចឹងសង្ខេបឡើងវិញដំណាក់កាលមុនពេលដែលយើងថ្លែងសន្ទរកថាគឺជាដំណាក់កាលដែលសំខាន់យើងត្រូវរៀបចំវាឲ្យបានល្អិតល្អន់ចាប់ផ្ដើមដោយដឹងពីគោលដៅនៃប្រធានបទរបស់យើងដឹងពីទស្សនិកជនរបស់យើងចាប់ផ្ដើមដោយការរៀបចំគម្រោងនិយាយឲ្យបានត្រឹមត្រូវការបើកសេចក្តីតាមវិធីសាស្ត្រណាមួយដែលធ្វើឲ្យគេចាប់អារម្មណ៍ការប្រើប្រាស់ឯកសារយោងប្រើប្រាស់ភស្តុតាងឬក៏វត្ថុតាងឬក៏ឯកសារស្រាវជ្រាវណាមួយមកគាំទ្រចំណុចរបស់យើងការបិទសេចក្តីដែលធ្វើឲ្យគេចងចាំការនិយាយរបស់យើងការរៀបចំរូបភាព PowerPoint ឬក៏ Slide Show របស់យើងឲ្យមើលទៅបានស័ក្តិសមជាមួយនឹងប្រធានបទហើយនឹងការរៀបចំខ្លួនឲ្យបានសមរម្យផងដែររីឯដំណាក់កាលកំឡុងពេលនៃការឡើងថ្លែងសន្ទរកថាវិញនោះគឺការធ្វើយ៉ាងណាឲ្យមានទំនុកចិត្តលើខ្លួនឯងរៀបចំខ្លួនឲ្យបានត្រឹមត្រូវការនិយាយលើកដាក់សម្លេងការប្រើប្រាស់កាយវិការឲ្យបានត្រឹមត្រូវហើយនៅពេលដែលយើងមានការនិយាយជាសាធារណៈនោះគឺយើងអត់គួរនៅក្នុងការបញ្ញាប្រមូលឯកសារដើម្បីរត់ចេញពីលើឆាកឡើយទៅត្រៀមខ្លួនឲ្យបានរួចរាល់ចំពោះសំណួរដែលគេនឹងសួរយើងជាដើមអញ្ចឹងខ្ញុំសង្ឃឹមថាកន្លឹះទាំងអស់នេះនឹងអាចជួយអ្នកទាំងអស់គ្នាបានខ្លះមិនថានៅក្នុងការសិក្សាឬក៏ការទៅប្រកួតប្រជែងដេញដោលការប្រកួតប្រជែងនិយាយជាសាធារណៈក៏ដោយខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យហើយនឹងអត់ភិតភ័យចំពោះការឡើងថ្លែងសន្ទរកថាបន្ទាប់របស់បងប្អូន